សួស្តីពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះដែរខ្ញុំចង់ចែករំលែកនៅអ្វីដែលខ្ញុំចេះប្រាប់ទៅពុកម៉ែបងប្អូនពីរបៀបមើលនៅក្រដាសប្រាក់ក្លែងក្លាយនិងក្រដាសប្រាក់ពិតប្រាកដនៃលុយដុល្លារអញ្ចឹងហើយដោយសារតែកត្តាប្រជាជនច្រើនបច្ចុប្បន្នហើយក៏អ្នកឆបោកច្រើនដែរដោយសារតែមានអ្នកឆបោកច្រើនខ្ញុំមិនចង់ឲ្យពុកម៉ែបងប្អូនធ្លាក់នៅក្នុងអន្លង់ចាញ់បោកនរណាម្នាក់ទេព្រោះស្រុកខ្មែរសម្បូរអ្នកបោកច្រើនជាងអ្នកទុច្ចរិតអញ្ចឹងហើយខ្ញុំក៏បានសម្រេចចិត្តប្រាប់ថា អ្វីដែលខ្ញុំចេះខ្ញុំបង្ហាញទៅពុកម៉ែបងប្អូននៅតាមជនបទជាពិសេសនៅតាមជនបទពួកគាត់អត់សូវស្គាល់ក្រដាសប្រាក់មិនមែនមកងាយពួកគាត់ទេតែភាគច្រើនគឺអញ្ចឹងហ្មងគឺចាញ់បោកគេច្រើនសូម្បីតែខ្ញុំគឺនៅភ្លុះស្នាមដងកាលដែរដោយសារតែខ្ញុំគាត់ស្នាមហ្នឹងហើយបាទខ្ញុំទទួលបានបទពិសោធន៍ច្រើន OK អញ្ចឹងនេះគឺជាក្រដាសប្រាក់100ដុល្លារពិតប្រាកដរបៀបមើលក្រដាសប្រាក់100ដុល្លារគឺមានច្រើនករណីតាមដែលខ្ញុំមើលជារឿយៗនោះគឺមើលតាមរយៈលុយថ្មីស៊ីនកលួសមកបាច់មកគឺប៉ោះហ្មងទី1ចំណុចខាងទី1ទី2គឺមានរូប របស់រូបមនុស្សឧមាថាក្រដាស100ចុះរូបតានេះអញ្ចឹងរូបតាហ្នឹងនៅកន្លែងសមោសមោហ្នឹងក៏មានមុខគាត់ដែរនៅពេលដែលយើងប្រចាំលើថ្ងៃគឺមានមុខគាត់ចំណុចសំខាន់ទី2ចំណុចសំខាន់ទី3នេះគឺយើងប្រចាំនៅលើលើថ្ងៃក្រដាស100អញ្ចឹងនៅកន្លែងនេះគឺមានតែមប្រេសនីគេនោះប្រកបនៅចំណុចកដាលគឺយើងមើលតែភ្នែកទទេមិនឃើញទេប៉ុន្តែបើសិនជាយើងឆ្លងកាត់តាមរយៈពន្លឺថ្ងៃឃើញក្រដាសហ្នឹងគឺមានលេខចំនួន100ឧមាក្រដាស100អញ្ចឹងវាសេលេខ100ហើយវាដាក់ USA បើសិនជាក្រដាស50វាដាក់50ក្រដាស10ដាក់ក្រដាស10អញ្ចឹងនេះគឺជាចំណុចសំខាន់ខ្លាំងខ្លាំងប៉ុន្តែមិនទាន់ខ្លាំងដល់កំពូលទេអ្វីដែលខ្លាំងដល់កំពូលនោះគឺខ្ញុំចង់ឲ្យពុកម៉ែបងប្អូនបានដឹងរាល់លុយទាំងអស់ចំណុចសំខាន់ទី3រាល់លុយទាំងអស់ដែលខ្ញុំតែងតែដឹងតែងតែឮពីមុនមកហើយក៏តែងតែស្គាល់តាមរយៈមិត្តភ័ក្តិធ្វើការនៅធនាគារមួយចំនួនគាត់បានបង្ហាញពីចំណុចសំខាន់គាត់ថាលុយទាំងអស់គឺមានភាពរលោងគ្រប់កន្លែងហ្មងយើងកន្លែងណាក៏រលោងដែរគ្រប់ហ្មងគឺមានតែមួយកន្លែងគត់ដែលធ្វើឲ្យដៃរបស់យើងមានសភាពគ្រើមគឺនៅកន្លែងនេះពុកម៉ែបងប្អូនមើលច្បាស់គឺនៅកន្លែងកអាវរបស់រូបមនុស្សនេះរូបរបស់អ្នកប្រាជ្ញរបស់សហរដ្ឋអាមេរិកនេះគ្រប់ហ្មងឲ្យតែកន្លែងកអាវរបស់អ្នកប្រាជ្ញហ្នឹងគឺរលោងគឺគ្រើមមិនមែនរលោងទេគឺយកដៃសៀកទៅគ្រើមហ្មងគ្រើមមែនតើគឺចំណុចផ្សេងៗគឺរលោងស្រុលប៉ុន្តែចំណុចហ្នឹងគឺគ្រើមអញ្ចឹងហើយនេះហើយគឺជាចំណុចសំខាន់ដែលបញ្ជាក់ថាលុយពិតប្រាកដដោយសារតែកត្តានេះហើយទើបពុកម៉ែបងប្អូនគាត់បានយកទៅដោះស្រាយជីវភាពប្រចាំថ្ងៃមិនចាញ់បោកគេប៉ុន្តែដោយសារតែនៅកន្លែងខ្ញុំឬមួយក៏តាមកន្លែងគេរកស៊ីអាជីវកម្មធំធំมันអាចដូចជាអ្នកនៅជនបទគាត់រកស៊ីលក់ដូរម្ដងម្កាលជួបប្រទេសមួយស្លឹកមួយស្លឹកគាត់មានពេលវេលាច្រើនដោយសារតែនៅកន្លែងខ្ញុំគឺមានសារាចរលុយច្រើនចេញចូលរាល់ថ្ងៃมันអាចប្រើពេលវេលាច្រើនសម្រាប់ទៅមើលលុយទាំងអស់ហ្នឹងទេយល់ទេมันអាចមានលុយมันអាចប្រើពេលវេលាទៅមើលលុយច្រើនដល់ថ្នាក់ហ្នឹងទេមួយថ្ងៃមួយថ្ងៃលុយរាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងណាអញ្ចឹងហើយទៅខ្ញុំសម្រេចចិត្តបង្កើតនៅម៉ាស៊ីនស្វ័យប្រវត្តិមួយពុកម៉ែបងប្អូននេះគឺជាម៉ាស៊ីនស្វ័យប្រវត្តិមើលទៅហាក់ដូចជារញ៉េរញ៉ៃឬមួយក៏ខ្សែចង្អេងចង្អាងទៅហើយនេះគឺជាខ្ញុំកំពុងតែដាក់ថ្មចូលនេះគឺវាស៊ីថ្មតែ9វ៉ុលទេដោយសារខ្ញុំកែច្នៃហើយនេះគឺជាម៉ាស៊ីនស្វ័យប្រវត្តិមួយដែលខ្ញុំបង្កើតឡើងដោយខ្លួនខ្ញុំផ្ទាល់ដោយសារតែខ្ញុំជាជាងអេឡិចត្រូនិកស្រាប់ម៉ាស៊ីនស្វ័យប្រវត្តិហ្នឹងពុកម៉ែបងប្អូនឃើញអញ្ចឹងកុំថាវាថ្លៃវាថោកទេសំរុំទេមិនថ្លៃតាមពិតទៅបើសិនជាអ្នកខ្លះគេសុំខ្ញុំនឹងធ្វើឲ្យ free ទេផងនេះគឺជាលុយ100ដុល្លារដែលមានលក្ខណៈថាលុយសៀនហ្មងណាអញ្ចឹងខ្ញុំមើលខ្ញុំឈុតម៉ាស៊ីននេះខ្ញុំឈុតនៅលើកន្លែងនេះកន្លែងហ្នឹងគេហៅថាក្របតែត OK ពុកម៉ែបងប្អូនឃើញទេឃើញប្រតិកម្មមានភ្លើងក្រហមទេនៅពេលដែលវាមានប្រតិកម្មភ្លើងក្រហមមានន័យថាលេងលុយស៊ីនហើយពិតប្រាកដហើយ OK ខ្ញុំឈុតឈុតឲ្យមើលទៀតឃើញទេឃើញវាស៊ីនហើយក្រដាសប្រមាណក៏ដោយឲ្យតែលុយដុល្លារក្រដាស5ក្រដាស10ក្រដាស20ក្រដាស100ក៏ដោយគឺវាប្រតិកម្មទាំងអស់រាល់លុយសៀនទាំងអស់ហើយចំណុចសំខាន់នៃការមើលលុយហ្នឹងគឺមានច្រើនប៉ុន្តែបើសិនជាម៉ាស៊ីននេះគឺវាមិនចំណាយច្រើនទេពុកម៉ែបងប្អូនគឺវាចំណាយឡើងគឺក្របតែតនេះគឺជាក្របតែតដែលគេហៅយកចេញគឺខ្ញុំបានយកចេញពីមញ៉េមញ៉េចាក់កសែតយើងគឺក្របតែតគឺវាមានតាមខ្ញុំដឹងជារឿយមកក្របតែតហ្នឹងគឺវាមានប្រតិកម្មជាមួយនឹងជាតិបារតជាតិបារតហ្នឹងគឺនៅក្នុងកសែកសែតយើងហ្នឹងគឺកសែកសែតហ្នឹងគឺចេញជារំពងសម្លេងហ្នឹងគឺមានជាតិបារតសំបីតែថាស DVD CD ក៏ដោយគឺមានជាតិបារតទាំងអស់គឺបារតហ្នឹងគឺវាមានវិទ្យុសកម្មជាមួយនឹងក្បាលតែតនេះក្បាលតែតនេះគឺខ្ញុំបង្ខំឡើងគឺធំនៅរូបរាងឯងទៀតពិតទៅគ្រឿងក្នុងនោះផ្សំឡើងគឺមានយ៉ូតមួយគ្រាប់និងអ៊ីសេមួយគ្រាប់ហើយនិងកង់ដង់ ទប់មួយគ្រាប់យក9វ៉ុលទៀតបញ្ជាក់ប្រាប់បងប្អូនជាងអេឡិចត្រូនិកមួយចំនួនឲ្យគាត់ចេះកែច្នៃផងកុំមើលងាយសមត្ថភាពកូនខ្មែរអញ្ចឹងហើយនៅពេលដែលយើងកែច្នៃបានប៉ុណ្្នឹងហើយយើងយកវាមកដាក់គ្រាប់តែឲ្យសមរម្យមកគ្រាប់តែហ្នឹងគឺវាមានខ្ញុំស្រាវជ្រាវទៅដឹងថាដុល្លារហ្នឹងមានជាតិបារតដុល្លារលុយសុទ្ធមានជាតិបារតប៉ុន្តែបើក្រដាសអត់មានជាតិបារតទេបងប្អូនកុំចង់សាកឲ្យសោះ OK អញ្ចឹងនេះគឺជាដុល្លារពិតប្រាកដអញ្ចឹងខ្ញុំនឹងបញ្ជាក់ថាលុយក្លាយៗវាមិនទៀតអញ្ចឹងខ្ញុំនឹងបញ្ជាក់ជូន OK អញ្ចឹងខ្ញុំយក5ដុល្លារចុះ OK ខ្ញុំមាន5ដុល្លារនេះពុកម៉ែបងប្អូននេះគឺជាលុយ5ដុល្លារប៉ុន្តែមិនដឹងថា5ដុល្លារហ្នឹងពិតប្រាកដឬមួយក៏ក្លាយៗទេខ្ញុំនឹងធ្វើអ្វីមួយនៅលើក្រដាស5ដុល្លារហ្នឹងទៀត OK ដោយហេតុតែខ្ញុំជាអ្នកលេងសៀកកំប៉ិកកំប៉ុកនៅប្រចាំទីក្រុងបបិទនេះខ្ញុំនឹងធ្វើអ្វីមួយនៅលើក្រដាស5ដុល្លារនេះទេ OK ពុកម៉ែបងប្អូនឃើញទេឃើញក្រដាស5ដុល្លារក្លាយជាក្រដាស100ដុល្លារទេបាទមកមិនជឿមើលទៅបាទ OK អញ្ចឹងប៉ុន្តែក្រដាស100ដុល្លារហ្នឹងពុកម៉ែបងប្អូនកុំអាលជឿជាក់ថាវាជាលុយពិតប្រាកដឬមួយក៏លុយអីឲ្យសោះពីព្រោះថាខ្ញុំលេងនេះដើម្បីខ្ញុំចង់បង្ហាញថាលុយនេះគឺលុយពិតប្រាកដល្មិចនៅពេលដែលខ្ញុំមានម៉ាស៊ីននេះហើយទោះបីជាលុយនេះពិតប្រាកដឬមួយក៏ក្លាយៗពុកម៉ែបងប្អូននឹងជ្រាបច្បាស់ OK អំបញ្ញមិញលុយពិតប្រាកដខ្ញុំឈុតទៅវាមានភ្លើង OK នេះគឺលុយដែលខ្ញុំជប់អំបញ្ញមិញពុកម៉ែបងប្អូនឃើញនេះឃើញវាគ្មានប្រតិកម្មនេះឃើញទេវាគឺជាលុយក្លាយៗអញ្ចឹងវាអត់មានប្រតិកម្មជាមួយនឹងវិទ្យុសកម្មទេដោយសារតែលុយក្លាយៗវាអត់មានជាតិបារតវាអត់មានជាតិបារតអីដូចលុយពិតប្រាកដអញ្ចឹងហើយវាមិនអាចមានប្រតិកម្មភ្លើងទេប៉ុន្តែបើលុយពិតប្រាកដវិញបងប្អូនជំរឿឃើញទេឃើញវាប្រតិកម្មអត់ប្រតិកម្មភ្លើងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅពុកម៉ែបងប្អូនតាមជនបទឬមួយក៏អ្នកទីក្រុងក្តីម៉ាស៊ីននេះគឺខ្ញុំចេះតែរៀបរៀបឡើងទេតាមមធ្យោបាយដែលខ្ញុំចេះ OK បើសិនជាពុកម៉ែបងប្អូនណាចង់បានម៉ាស៊ីននេះអាចទំនាក់ទំនងមកហាងរបស់ខ្ញុំឬមួយក៏នេះមកខ្ញុំតម្លើងវាឲ្យច្រើនជាងនឹងហើយខ្ញុំនឹង update រូបរាងវាជាងនឹងទៀតកុំឲ្យវានៅអាក្រក់មើលអញ្ចឹងដោយសារតែខ្ញុំគ្មានរោងចក្រអីចាក់ពុំទេបាទនេះគឺជាស្នាដៃកូនខ្មែរដែលបកែធ្វើមិនដឹងបកែបកែទេតែជាធ្វើធ្វើទៅបិទស្គត់បិទអីញ៉ៃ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 ពេកនិយាយរួមទៅគឺខ្ញុំមិនចង់បង្ហាញថាលក់ដូរទេខ្ញុំចង់គ្រាន់តែប្រាប់ចំណុចសំខាន់ដល់ពុកម៉ែបងប្អូននៅតាមជនបទឲ្យគាត់ចេះមើលលុយដុល្លារចំណុចសំខាន់គឺមានតែ3ទេពុកម៉ែបងប្អូនគឺនៅកន្លែងកលៈករនេះគឺគ្រើមទី1ទី2លុយដុល្លារថ្មីគឺមានកន្លែងនេះគឺខ្សែអាត់វាហ្នឹងគឺចម្លងរហូតបើសិនជាអាចយកកន្ទុយធូបឬមួយក៏ឈើតូចមួយញាត់ចូលនេះមកគឺលុយពិតប្រាកដហើយញាត់ចូលបានគឺមានរន្ធទី2ទី3នោះគឺរូបរបស់អ្នកណាគឺរូបអ្នកនឹងនៅកន្លែងសមោលទី4អត់ញ៉ាំទេញ៉ាំទេទី4អឺគឺខ្សែអាត់នេះខ្សែអាត់នេះគឺខ្សែអាត់វាគឺតាមប្រឹសនីណាលុយកណ្ដាលប្រហែលគឺចេញលេខហ្នឹងអញ្ចឹងហើយមានចំណុច4សំខាន់នេះដែលពួកធនាគារតែងតែមើលអញ្ចឹងឬមួយក៏ខ្ញុំពីមុនមកគ្រួសារខ្ញុំក៏មើលអញ្ចឹងដែរដោយសារតែសារាចរលុយនៅផ្ទះខ្ញុំចេញចូលច្រើនរបៀបមើលលុយយួនដូចគ្នាលុយយួនលុយដុងគេហៅថាលុយយួនលុយដុងអឺលុយយួនគេហៅលុយដុងច្រឡំហើយនេះគឺលុយរៀលលុយរៀលក៏មើលបានដែរប៉ុន្តែលុយរៀលហើយលុយដុងនោះគឺខ្ញុំនឹងព្យាយាមប្រើម៉ាស៊ីនកែច្នៃរបស់ខ្ញុំមួយទៀតខ្ញុំកំពុងស្រាវជ្រាវថាលុយយួនគឺចំដល់អីលុយខ្មែរចំដល់អីពីព្រោះលុយខ្មែរអត់មានជាតិបារតទេបាទអញ្ចឹងហើយរាល់ចំណេះដឹងដែលខ្ញុំចេះខ្ញុំសូមបានប៉ុណ្ណឹងហើយសូមពុកម៉ែបងប្អូនទាំងអស់បានមើលវីដេអូឃ្លីបនេះហើយជួយ share តតគ្នាផងបាទសូមអរគុណសូមជម្រាបលាសូមឲ្យសំណាងល្អគ្រប់គ្នាហើយសូមកុំចាញ់បោកអ្នកដែលប្រកែកឆោបោកនៅស្រុកខ្មែរបាទពីខ្ញុំបាទ Magic Man បាទសូមអរគុណ។